បងឡានដុតពណ៌ខ្មៅនឹងមានស្តុកអត់អតិថិជនរបស់យើងក៏បានមេសសេចមកហើយអេដមីនឆ្លើយវិញថាបាទប្រូមាននៅក្នុងស្តុកបាទប្រូកំងខ្ញុំអាចរៀបចំជូនបានហើយគាត់ថាអញ្ចឹងគាត់កំងឡានដុតនឹងមួយហើយដាក់ផ្លាកលេខកម្ពុជាដមហើយខ្ញុំឆ្លើយវិញថាបាទបាទប្រូខ្ញុំដាក់ជូនបានហើយគាត់បញ្ជាក់ថាបងមិនបាច់ដាក់ផ្លាកលេខខាងមុខទេអូបាទប្រូអញ្ចឹងចាំខ្ញុំរៀបចំធ្វើផ្លាកលេខទាំងមុខទាំងក្រោយជូនរួចហើយសម្រាប់ផ្លាកលេខមុខខ្ញុំដាក់ខាងក្រៅជូនអញ្ចឹងពេលដែលប្រូចង់ដាក់ប្រូអាចដាក់ខ្លួនឯងបានអត់ពិបាកដាក់ទេហើយគាត់ឆ្លើយវិញថាបាទបាទអញ្ចឹងក៏បានដែរបងឡាន model collector ទាំងអស់គ្នានេះគឺជាឡាន model Dodge Charger RT ដែលមានទំហំ1/24ប្រវែង22សង់ទីម៉ែត្រតាំងពីបើកក្បាលវីដេអូមកអ្នកទាំងអស់គ្នាឃើញថាឡាននឹងអត់មានគ្រប់ម៉ាស៊ីនខាងមុខមែនទេតាមពិតឡាននឹងមានគ្រប់ម៉ាស៊ីនប៉ុន្តែយើងអាចលើកចេញបានហ្មងណាដែលធ្វើឲ្យអ្នកទាំងអស់គ្នាមិនអាចឃើញអាហ្នឹងតិចទៀតនៅក្នុងវីដេអូនេះអ្នកទាំងអស់គ្នានឹងឃើញគ្រប់ម៉ាស៊ីននៅពេលដែលយើងដាក់ហើយដោយសារយើងអត់ចង់ដាក់វានៅពេលដែលយើងកំពុងដាក់ផ្លាកលេខដែលធ្វើឲ្យគ្រប់ម៉ាស៊ីននឹងអាចលបូតបានអញ្ចឹងទៅយើងដោះទុកសិនណាសម្រាប់ fan របស់ឡាន Dodge នៅពេលដែលឃើញឡាននឹងគឺគាត់ស្រឡាញ់គាត់ពេញចិត្តខ្លាំងដោយសារតឡាននឹងចេញមកគឺពិសេសហើយលម្អិតដូចឡានយើងមែនទែនអញ្ចឹងនេះទាំងអស់គ្នាយើងបានដាក់គ្រប់ម៉ាស៊ីនខាងមុខវិញហើយអញ្ចឹងឡាននឹងឃើញពេញបរិបូរហើយទាំងអស់គ្នាអីដែលធ្វើឲ្យ admin រំភើបខ្លាំងជាងគេគឺចង្កូតឆ្វេងរបស់ឡាន model នឹងគឺធ្វើឲ្យ admin ស្រឡាញ់ខ្លាំងព្រោះឡាន old schoolអត់ងាយមានចង្កូតឆ្វេងទេអញ្ចឹងក្នុងឡានហ្នឹងគឺយើងឃើញមានចង្កូតឆ្វេងដែលធ្វើឲ្យយើងសប្បាយចិត្តខ្លាំងហើយសូមអរគុណអតិថិជនរបស់យើង Bro Dom ដែលបានកម្ងឡាន Dodge មួយនេះដែលធ្វើឲ្យ admin បានថតឡានស្អាតស្អាតជូនគ្នាយើងដែលជា fan មើលទាំងអស់គ្នាអរគុណច្រើនណាស់